អោណារិតហើយណារិតបាទលេងទៅពីមានសក់ឥឡូវនេះចង់ជូរសក់អស់ហើយបងប្អូនបាទចង់ជូរសក់អស់ហើយបាទពិន្ទុនៅក្នុងសេតទី4នេះបងប្អូនណាបាទឃើញថាបាទពោធិ៍សាត់ហ្នឹងនាំមុខមួយគ្រាប់ទេបាទទៅលើកងពលធំត្រគុំលេខ3បាទនាំមុខតែមួយគ្រាប់ទេបាទសេតទី4នេះបាទអញ្ចឹងសម្រាប់លទ្ធផលសេតកន្លងទៅគឺថាបាទពោធិ៍សាត់2សេតបាទកងពលធំត្រគុំលេខ3មួយសេតចេញក្រៅបាត់ទៀតចេញក្រៅបាត់ទៀតយើងរងចាំទស្សនាលទ្ធផលទាំងអស់គ្នាក្នុងសេតទី4នេះបាទថាតើបាទពោធិ៍សាត់អាចបិទបាទកងពលធំត្រគុំលេខ3ត្រឹមតែ4សេតហ្នឹងឬក៏បន្តសេត5បាទបើសិនជាកងពលឈ្នះបន្តសេត5ណាបើសិនជាពោធិ៍សាត់ឈ្នះសេតទី4នេះគឺថាកងពលហាលអាវហើយបាទឥឡូវនេះបន្ទុកកំពុងតែបិទគ្នាទៅវិញទៅមកបាទពោធិ៍សាត់10បាទពោធិ៍សាត់12កងពលធំត្រគុំលេខ3 10ស្វាលេខចេញពីណារ៉េតទៅបាចូលកញ្ញាំលីប្រូបាទបងភីលើកឲ្យណាជាប់បាងណែនអូបែកចេញក្រៅអធិស្ឋានបែកចេញក្រៅស្វាលេខចេញពីបងភាបងភាបញ្ចូលកញ្ញាំនិមលបាទលើកអូយយហ្វីឡេបាត់ទៅហើយបាទមេងបាទហ្វីឡេទៅហើយបន្ទុ12ស្មើដេញបន្ទូគ្នាទៀតហើយបងប្អូនគូនេះបាទសេវាលេខបញ្ចូលថ្នាក់លីប្រូល្អបាល់នេះឲ្យនិមលខ្សែត្រង់ល្អមែនទែនបាទសេវាលេខទៅតាក់សំណាញ់ទៅហើយបាទនិមលបាទបន្ទូកំពុងតែដេញគ្នាបន្តទៀតបានបងភីឲ្យសាមីតល្អមែនទែនបាទបន្ទូ14ស្មើស្វាលេខចេញពីចារិយារបស់កងពលធំក្លី3មកមកវេមកក្រុមនេះបាល់ឲ្យស៊ីឡាងចេញក្រៅបាត់ទៅហើយបាទចេញក្រៅចរិយានេះសេវាល្អបងប្អូនមកក្របទៀតចេញក្រៅបាត់ទៅហើយសរសើរអត់បានបាទចរិយាស្វាលេខចេញពីស្រុនមេងស្រុនមេងទៅបញ្ចូលថ្នាក់លីប្រូចាប់សេវាស្អាតណាស់ចាក់អូយមកក្របនេះអូយកុសលវាយរ៉ាពីតល្អណាស់មកក្របបាច់មិញបាទចូលទ្រូងលីប្រូមួយបងប្អូនបាទស្វាលេខចេញពីសាមីតសាមីតស្ទើផ្អប់ហើបាទចូលកញ្ញាមកវេក្រោយអាយ៉ាបាល់ហើយបោះអត់ចេញបាំងទេបាទយកបានពីលីប្រូបាទលើកឲ្យមួយទៀតស៊ីឡាងបាទចូលថ្នាក់សាមីតបងភាលើកឲ្យកុសលទូលបរះអាយ៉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 ាបាទលេឲ្យស៊ីឡាងមួយទៀតជាបរះយកបានពីលីប្រូអឺបាទក្រោយមេតាចកេះតាចកេះប្រចាំគ្នាស្វាលេខចេញពីស៊ីឡាងទៅល្អមិនได้បញ្ចូលថ្នាក់រ៉ាដូបងភារ៉ាពីតកុសលអូហូយអាស៊ីកុសលដាច់ល្អមែនទែនបងប្អូនបាទនេះបាទមើលមុខកុសលលេខមើលបងប្អូនកីឡាករលេខ10បាទល្អណាស់បងប្អូនបាទរ៉ាពីតរបស់គាត់ដេញឆ្ងាញ់ណាស់កុសលនេះស្វាលេខចេញពីរ៉ាដូពិន្ទុ17 16រ៉ាដូបញ្ចូលថ្នាក់លីប្រូណារិតថ្នាក់កែឲ្យនិមលល្អណាស់បាទហ្វេនហ្វេនផ្ទះដៃព្រាតតែម្ដងបាទទៅផ្ទះសំណាញ់បាត់ទៅហើយស្វាលេខពីកុសលចូលកញ្ញាមកគ្របនេះចូលអត់បានទេបាទសេវាកុសលល្អផ្ទះសំណាញ់បាត់ទៅហើយបាទស្វាលេខចេញពីណារិតណារិតទៅចូលអូយទៅវិញចេញក្រៅបាត់ស្វាលេខចេញពីបងភាមកគ្របនេះបញ្ចូលត្រង់បងភាបាល់មកវិញដាច់បាត់បាល់នេះបន្ទូបានតែកងពលធំរគុំលេខ3បាទយ៉ាងណាយ៉ាងណីសម្រាប់សេតទី4នេះបាទសេវាបំភាបញ្ចូលកញ្ញាំល្អមែនទែនរស្មីបាទលើកឲ្យនិមលជាប់បាំងយកបានពីនរិត ហើយលើកឲ្យនិមលមួយទៀតចូលទៅដល់រ៉ាដូបាទបងភៀនលើកឲ្យសាមេតក្លោសណាញ់យកបានវិញពីស្រុនមេងណារិតលើកឲ្យស្រុនមេងមេងមកក្រុមនេះជាប់បាំងយកបានបាទមេងមួយទៀតមកក្រុមនេះបែកបាំងចេញក្រៅបាត់ទៅហើយបាទ19 21បាទអាចទេសាច់5សម្រាប់បាទគូបាទគូនេះបាទចូលថ្នាក់លីប្រូស្អាតណាស់បងភៀនលើកឲ្យបញ្ញរិទ្ធបែកបាំងចេញក្រៅ22 19បាទសិនជាកងពលឈ្នះបន្តសិត5បងប្អូនបាទតែបើសិនជាពោធិ៍សាត់ឈ្នះបាទកងពលហាល់អាវហើយស្វែងលេខចេញពីបញ្ញរិទ្ធកងពលធំអត្រគុំលេខ3សេវាចោះមកគ្រាប់បញ្ចូលថ្នាក់លីប្រូស្អាតមែនតើណារិទ្ធណារិទ្ធដាក់រ៉ាពីតមកគ្រាប់បញ្យកបានបាទកែពីសាមិតស្អាតដូចផ្ការ៉ាដូចេញក្រៅបាត់ទៅហើយអូយរ៉ាដូហើយមកក្រុមនេះវាយចេញក្រៅបាទបន្ទុ20ទល់22ស្វែងលេខចេញពីពោធិ៍សាត់ចូលកញ្ញាមលីប្រូបានលើកឲ្យសាមីតបោះយកដែរ23ទល់20បងប្អូនអើយសង្ស័យមានសាច់5ណាគូនេះសង្ស័យណាស់ស្វែងលេខចេញពីចារិយាហើយចូលថ្នល់ល្អមែនទែនរស្មីបានលើកឲ្យរស្មីល្អមែនទែនបាទ21 23បាទលេខស្វែងលេខចេញពីស្រុនមេងស្រុនមេងទៅបញ្ចូលថ្នាក់ល្អមែនទែនលីប្រូបានលើកឲ្យរ៉ាដូខ្សែត្រង់បញ្ចូលថ្នាក់អាយ៉ាអាយ៉ារស្មីរស្មីជាប់បាងយកបានរស្មីមួយទៀតលើបាងចូលស្វីលីប្រូអាយយបញ្ញរិទ្ធដាក់ឲ្យរ៉ាដូរ៉ាដូរ៉ាដូបាញ់បញ្ចូលយកបានពីណារិទ្ធបាទនេះលើកឲ្យរស្មីជាប់បានដែរជាប់បាងណែនបាទក្រុមយ៉ាងបាច់ហើយសូមធ្វើការតវ៉ាបាទអីចេះបាទតវ៉ាកន្លែងណាមិញមិញប្រិមត្តយើងបាទបន្ទប់23 21ណាដេញគ្នាល្អណាស់សម្រាប់សេចទី4នេះបាទបើសិនជាបាទល្មិញមិញបាទមហាផ្ទៃអើបើសិនជាពោធិ៍សាត់បាទបើសិនជាពោធិ៍សាត់គាត់តវ៉ាបានសម្រាប់បាទ23 21តែបើមិនបានសម្រាប់ទេ24 21បាទគូនេះអាចមានសាច់ទីអាចមានសាច់5បងប្អូនយើងគិតចឹងអត់បាទយើងចាំមើលទាំងអស់គ្នាណាណែ net touch បាទចាប់ fillet អាមិញមិញបាទ fillet អត់អត់ទេយ៉ាងអត់ទេអត់ fillet ទេអត់ fillet ទេបាទពោធិ៍សាត់តវ៉ាមិនបានសម្រេចទេ24 set point ហើយបាទ24 21មានសាច់5ហើយគូនេះមានសាច់5ហើយបាទស្វាលេខចេញពីសាមីតសាមីតស្ទើផ្អប់បញ្ចូលទៅដល់រស្មីណារិទ្ធលើកឲ្យរស្មីរស្មីបងភាថ្វាយព្រះមួយហើយ22 24ដាច់មិនដាច់ដាច់មិនដាច់កងពលធំត្រគុំលេខ3បងភាលើកឲ្យរ៉ាដូមកក្រុមនេះអាយយទូលរនាងយកបានអូហូយឲ្យនេះមើលជាប់បាងណែនបែកចេញក្រៅជាប់បាំងមកក្រុមនេះជាប់បាំងហើយហើយមានការតវ៉ាពីពោធិ៍សាត់អមិញមិញថាបាល់ចេញក្រៅឬក៏យ៉ាងណាបាទមកអឺពោធិ៍សាត់ក៏តវ៉ាបាល់ចេញក្រៅចេញឬចូលចេញឬចូលចូលបាច់សាច់បាត់ហើយសាច់បាត់ហើយបាទយើងរកឃើញអ្នកឈ្នះក្នុងសេតទី4ជាជំនះបានទៅបាទកងពលធំត្រគុំលេខ3បងណាបាទចឹង2សិចស្មើបងប្អូន2សិចស្មើបងប្អូនយើងរងចាំទស្សនាការប្រកួតនៅសេតទី5ដែលជាសេតកាត់សេចក្តីទាំងអស់គ្នា។